បាទជម្រាបសួរនឹងហើយខ្ញុំគូផលសំណាងនឹងមករៀបរាប់ពីថ្ងៃលៀបថ្ងៃជ័យថ្ងៃកម្មហើយនឹងមរណៈតើថ្ងៃលៀបថ្ងៃជ័យសម្រាប់ឆ្នាំចតើឆ្នាំចថ្ងៃលៀបហើយនឹងថ្ងៃជ័យចំថ្ងៃអ្វីសម្រាប់ប្រចាំជីវិតសម្រាប់អស់លោកអ្នកហើយវគ្គនឹងចប់ឆ្នាំចចូលដល់ឆ្នាំកុលបាទនៅមកវគ្គក្រោយឆ្នាំកុលទៀតគឺវគ្គបញ្ចប់អញ្ចឹងសង្ឃឹមថាស្នាមញញឹមជូនសម្រាប់អស់លោកអ្នកនឹងឲ្យទុកជាមុនសម្រាប់អស់លោកប្រុសលោកស្រីទាំងអស់គ្នាណាបាទសង្ឃឹមថាសុខសប្បាយហើយជូនពរសម្រាប់អស់លោកអ្នកដែលឆ្នាំចបាទសម្រាប់ឆ្នាំចនឹងឲ្យមានសេរីសួស្តីហើយជូនទៅដល់អស់លោកអ្នកដែលឆ្នាំចតែសូមឲ្យពលឿនឆ្នាំចខ្ញុំដល់នៅឥឡូវដល់ហើយណាអ្នកឆ្នាំចអញ្ចឹងថ្ងៃលៀបថ្ងៃជ័យសម្រាប់អស់លោកអ្នកដែលរកស៊ីអាជីវកម្មធ្វើអ្វីមួយនឹងអាចយកកំណត់ថ្ងៃគូដៅដែលខ្លួនឯងសម្រាប់អស់លោកអ្នកហើយសូមបញ្ជាក់ជូនសម្រាប់អស់លោកប្រុសស្រីទាំងអស់គ្នាអរគុណសម្រាប់អស់លោកអ្នកដែលជឿថ្នាំអសុទ្ធបាទជឿថ្នាំអសុទ្ធឈ្មោះឆ្អឹងឈ្មោះចៃកាពះពុវៀនថ្លើមប្រុសស្រីវាមាន3ប្រភេទថ្នាំក្របហើយថ្នាំទឹកហើយនិងថ្នាំម្សៅសម្រាប់អស់លោកអ្នកយកទៅសង្ឃឹមថានឹងអាចបានត្រូវពិតប្រាកដ 100% សម្រាប់អស់លោកអ្នកហើយក៏អរគុណសម្រាប់អស់លោកប្រុសស្រីដែលរកមើលនៅស្រុកខ្មែរម្នាក់$10ហើយវាប្រាក់មកមុនដើម្បីទិញលេខរៀងហើយនៅស្រុកក្រៅម្នាក់100ក៏វាប្រាក់មកទិញលេខរៀងផងដែរសម្រាប់អស់លោកអ្នកមើលវាសនាបានមើលវាសនាមួយឆាកជីវិតហើយសម្រាប់អស់លោកអ្នកដែលត្រូវសួរអ្វីក៏សួរមកសម្រាប់អស់លោកប្រុសស្រីទាំងអស់គ្នាអញ្ចឹងខ្ញុំមិនមានអីឲ្យបានច្រើនទៀតទេគ្រាន់ថាប្រលស្នាមញញឹមជូនសម្រាប់អស់លោកអ្នកហើយឲ្យអ្នកឆ្នាំចនឹងមានសំណាងល្អហេងហេងទាំងអស់គ្នាដែលថ្ងៃលៀបថ្ងៃជោគថ្ងៃជ័យសិរីសួស្តីកើតមានសម្រាប់អស់លោកអ្នកប្រកបអាជីវកម្មធ្វើអ្វីមួយតែតែបានផលផ្លែផ្កាសម្រាប់អស់លោកអ្នកសម្រាប់អស់លោកអ្នកចាំបានដំណឹងថ្មីថ្មីហុងស៊ុយថ្មីថ្មីអ្វីថ្មីថ្មី follow page បាទ follow page share យកទុកទៅគេលោដល់ដំណឹងថ្មីថ្មីមកខ្ញុំឡាយទៅឬមួយក៏ខ្ញុំដាក់ clip ទៅគឺដល់ដៃរបស់លោកអ្នកមុនគេសម្រាប់អស់លោកអ្នករីស័យក៏ដោយឬមួយក៏អ្វីបន្តទៀតចំណេះចំណាញដែលល្អល្អសម្រាប់អស់លោកអ្នកអញ្ចឹងអរគុណសម្រាប់អស់លោកអ្នកដែល follow page ហើយនិង share មិនមានអីទេមានតែម្ដងម្ដាយ10ជូនសំណាងគ្រប់ក្រុមគ្រួសារសម្រាប់លោកអ្នកបាន share ឥឡូវចូលមកដល់ថ្ងៃច័ន្ទសម្រាប់អ្នកឆ្នាំចបាទសម្រាប់ឆ្នាំចនឹងឆ្នាំថ្ងៃច័ន្ទបាទថ្ងៃច័ន្ទគឺជាថ្ងៃកម្មកម្មថ្ងៃច័ន្ទថ្ងៃកម្មសម្រាប់អស់លោកអ្នកដែលឆ្នាំចហើយចូលមកដល់ថ្ងៃអង្គារសម្រាប់ថ្ងៃអង្គារគឺជាថ្ងៃមរណៈថ្ងៃអង្គារជាថ្ងៃមរណៈសម្រាប់អ្នកឆ្នាំនៅឆ្នាំចហើយចូលមកដល់ថ្ងៃពុទ្ធបាទសម្រាប់ថ្ងៃពុទ្ធនោះគឺជាថ្ងៃជ័យមង្គលល្អប្រសើរសម្រាប់អស់លោកអ្នកគឺជាថ្ងៃជ័យសម្រាប់ថ្ងៃពុទ្ធគឺជាថ្ងៃជ័យសម្រាប់អ្នកឆ្នាំចហើយថ្ងៃប្រហោះបាទថ្ងៃប្រហោះបានជាសុខបាទថ្ងៃប្រហោះនឹងបានជាសុខសម្រាប់អស់លោកអ្នកអស់លោកអ្នកឆ្នាំចហើយចូលមកដល់ថ្ងៃសុខបាទសម្រាប់ថ្ងៃសុខគឺជាថ្ងៃអនារាយសម្រាប់អស់លោកអ្នកថ្ងៃសុខគឺជាថ្ងៃឆ្នាំថ្ងៃអនារាយសម្រាប់អ្នកឆ្នាំចហើយចូលមកដល់ថ្ងៃសៅរ៍បាទថ្ងៃសៅរ៍គឺជាថ្ងៃលៀបបាទថ្ងៃសៅរ៍គឺជាថ្ងៃលៀបសម្រាប់អ្នក
ឆ្នាំចូលអញ្ចឹងធ្វើដំណើរទៅណាឬមួយធ្វើអ្វីមួយយកថ្ងៃសៅរ៍បាទថ្ងៃសៅរ៍គឺល្អប្រសើរសម្រាប់អ្នកដែលឆ្នាំចូលហើយចូលមកដល់ថ្ងៃអាទិត្យបាទសម្រាប់ថ្ងៃអាទិត្យគឺជាថ្ងៃសទ្ធីថ្ងៃអាទិត្យជាថ្ងៃសទ្ធីសម្រាប់អស់លោកអ្នកឆ្នាំចរអញ្ចឹងផ្កាន់ភ្ជាប់យកនៅថ្ងៃលៀបថ្ងៃជ័យថ្ងៃសទ្ធីថ្ងៃបានជាសុខយកតែអនុវត្តនោះនឹងអាចបានល្អប្រសើរសម្រាប់អស់លោកអ្នកហើយថ្ងៃកម្មមរណៈយើងកុំប្រណិប័តទៅឆ្នាំនេះគឺជាថ្ងៃលៀបថ្ងៃជ័យរបស់អ្នកឆ្នាំចរបាទអញ្ចឹងមុននឹងបញ្ចប់ខ្ញុំមិនមានអីទេសូមអរគុណសម្រាប់អស់លោកអ្នកដែលជាឆ្នាំជឿចឹងជឿចាយជឿញោឆ្នាំគ្រប់បាទឆ្នាំគ្រប់អសុទ្ធគ្រប់ហ្នឹងគឺសម្រាប់បដោតឆ្អឹងលៀនឌីសជាប់ប្រស័យធានា 100% ហើយទី2ក៏ពះពវៀនឬរោគសត្រីបកាំងជឿក្បាលវល់មុខក្អួតធ្លាក់ឈាមនៅមិនទៀងឬមួយក៏ទល់លាមកបើឆ្នាំអសុទ្ធទឹកហើយបើសិនជាអស់លោកអ្នកមានលើឈាមជឿឆ្អឹងជឿចាយឡើងជាតិអាស៊ីតឬមួយអីហ្នឹងគឺប្រើឆ្នាំគ្រប់ធានា 100% ជូនសម្រាប់អស់លោកអ្នកហើយចុងបញ្ចប់សូមបងលោកអ្នកតាមដាននៅឆ្នាំមុននឹងបញ្ចប់សូមអរគុណសម្រាប់បងលោកអ្នករកស៊ីមានបានទាំងនេះបាទសូមអរគុណសូមជម្រាបលាអ្នកបាទ